ចាអាកន្លែងត្រីត្រីដែលងាប់ធំហ្នឹងងាប់នៅណាកាមុនអបងអូអូបងសួរមួយទៀតអាកន្លែងសត្វភេសត្វអីនៅទៅណាអាកន្លែងគេចំណាំយកតូចយកអីទៅប្រឡែងអភិរក្សណាន ៅយើងយើងទៅតាមផ្លូវណាបងតាមបាយ័នកន្លែងទីលេងអត់បងអញ្ចឹងឃើញអង្ការអង្ការអភិរក្សហ្នឹងគេយកទៅប្រឡែងនៅហ្នឹងឯងកងោកអីហ្នឹងមែនទេធំមកខ្ញុំជើងមិនកោអីពីដើមត្រាងនេះហើយទុំអាកន្លែងយើងដេកនោះដើមត្រាងនោះយឺរួនហូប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 ពីដើមត្រាងទុំត្រាងហើយនោះកែបានណាមកចុះឥឡូវយើងចង់ទៅមើលលែងមានទេបងនេះគេលែងអស់ហើយអើវាស្គាល់ប្រៃសិនណាចំណឹងកសិនយើងនេះអត់មានទេបងណាអានឹងយកទៅហូបមលូអីបានទេបងអូហូបបានដែរអូរសជាតិវាមិនល្វីងល្វីងឬអត់ទេដូចតែផលិតយើងមែនទេម៉ានក្រមបងប្រាបាហ្នឹងប៉ាបែងចែកកន្លែងគ្នាប៉ាបាទ
ថែរក្សាកសិនប្រាសាទគោវត្តมันងាយស្រួលទេតាមគាត់និយាយទៅបងប្អូនមើលសកម្មភាពរបស់គាត់ទៅបាននៅរុក្ខជាតិទឹកមួយចំនួនដែលដកពេញហើយធ្វើឲ្យខូចនៅសុខភាពរបស់កសិណនេះគឺជាទូនាទីរបស់ពួកគាត់ដែលសម្អាត